្រុមអ្នកជួយសង្គ្រោះនិងកងកម្លាំងស្វ័យការពារជប៉ុនសរុបរាប់សែននាក់បានចូលទៅដល់តំបន់ដែលប្រជាជនកំពុងជាប់គាំងដោយសារតែគ្រោះទឹកជំនន់និងរអិលបាក់ដីនៅថ្ងៃច័ន្ទសប្តាហ៍នេះខណៈចំនួនមនុស្សស្លាប់កើនឡើងដល់40នាក់16នាក់បាត់ខ្លួននិង189នាក់រងរបួសដោយសារព្យុះទីហ្វុងហាជីប៊ីសនេះបាទតាមការជីមសៃដែលសារព្រមមាន CNA នៅថ្ងៃច័ន្ទទី14ខែតុលាឆ្នាំ2019ហាជីប៊ីសជាព្យុះទីហ្វុងដ៏កំណាច់បំផុតមួយដែលមិនធ្លាប់បានវាយប្រហារលើប្រទេសជប៉ុនក្នុងរយៈពេលជាង60ឆ្នាំមកនេះបានចាក់ចេញពីតំបន់ដីគោកកាលពីថ្ងៃអាទិត្យប៉ុន្តែវាបានបន្សល់ទុកនូវការខូចខាតយ៉ាងសម្បើមនៅក្នុងទីក្រុងតូក្យូនិងបណ្ដាខេត្តក្បែរខាងចំនួន6ទន្ទឹមគ្នាក្រុមអ្នកជួយសង្គ្រោះច្រើនជាង11,000នាក់ក្នុងនោះរួមមានទាំងកងកម្លាំងស្វ័យការពារចំនួន31,000នាក់បានចូលទៅដល់តំបន់ដែលប្រជាជនកំពុងជាប់គាំងដោយសារគ្រោះទឹកជំនន់និងគ្រោះរអិលបាក់ដីហើយគូបញ្ជាក់ថាបើតាមអាជ្ញាធរជប៉ុនមកទល់នឹងព្រឹកថ្ងៃច័ន្ទសប្តាហ៍នេះផ្ទះ 57,500 ខ្នងនៅតែបន្តគ្មានអគ្គិសនីប្រើប្រាស់នៅឡើយខណៈមជ្ឈបាយធ្វើដំណើរមួយចំនួនបានចាប់ផ្ដើមដំណើរការឡើងវិញជាបណ្ដាបណ្ដានិងប្រជាជនរាប់ពាន់នាក់កំពុងស្នាក់នៅក្នុងជំរកបណ្ដោះអាសន្ននៅឡើយព្យុះទីហ្វុងហាជីប៊ីសគឺជាព្យុះកំណាច់បំផុតមួយដែលបានបោកបក់មកលើភាគអាគ្នេយ៍និងភាគខាងកើតជប៉ុនកាលពីល្ងាចថ្ងៃសៅរ៍ជាមួយល្បឿនខ្យល់ជាង220គីឡូម៉ែត្រក្នុងមួយម៉ោង។